គិតគិតថាត្រូវធ្វើយ៉ាងម៉េចដើម្បីមនុស្សជាទីស្រឡាញ់ស្នេហាខ្ញុំកំសត់ណាស់តាំងពីចាប់ដើមប៉ុន្តែយើងប្រឹងតស៊ូណាស់ខំប្រឹងផ្លាស់ប្ដូរជីវិតពីក្រខ្សត់ទៅមានបានតែការខំប្រឹងគ្រប់យ៉ាងបានមកហើយប្រែគ្មាននៅសោះយើងទីធូរឲ្យយើងព្រាត់ប្រឹងមានធូរមានយុគអូនក៏មានចាំលោកទីតាកាខំប្រឹងរបស់ខ្ញុំស្ទើរតែមួយជីវិតតែការពឹងចុងក្រោយខ្ញុំបានផលអ្វីតាមបីនឹងខ្លួនស្រឡាញ់យកថ្ងៃដល់ពេលជោគជ័យហេតុអ្វីគ្មានវត្តមានអូនអាចរួមទុកជាមួយគ្នាបានតែមិនអាចរួមសង្សារចង់ប្រោលត្រង់យ៉ាងចង់ឃើញស្នាមញញឹមដេញឆាំចាចូលបងលែងមងនឹងស្រែករកមងកិត្តិយសទ្រព្យធនជួយខ្ញុំលែងបានហក្នុងការគិតគិតថាត្រូវធ្វើយ៉ាងម៉េចដើម្បីមនុស្សជាទីស្រឡាញ់ស្នេហាខ្ញុំកំសត់ណាស់តាំងពីចាប់ដើមប៉ុន្តែយើងប្រឹងតស៊ូណាស់ខំប្រឹងផ្លាស់ប្ដូរជីវិតពីក្រខ្សត់ទៅមានបានតែការខំប្រឹងគ្រប់យ៉ាងបានមកហើយប្រែគ្មាននៅសោះលោកខាងយើងទីធូរឲ្យយើងព្រាត់ប្រឹងមានធូរមានយុគអូនក៏មានចាំលោកទីតាកាខំប្រឹងរបស់ខ្ញុំស្ទើរតែមួយជីវិតតែការពឹងចុងក្រោយខ្ញុំបានផលអ្វីដល់ពេលជោគជ័យហេតុអ្វីគ្មានវត្តមានអូនអាចរួមទុកជាមួយគ្នាបានតែមិនអាចរួមសង្សារចង់ផ្ដល់គ្រប់យ៉ាងចង់ឃើញស្នាមញញឹមដេញឆាំចាចូលបងលែងមងយំស្រែករកមងកិត្តិយសទ្រព្យធនអ្នកជួយខ្ញុំលែងបានហើយយួរត្រប់ធំអ្នកលែងមានន័យទៀតហើយ